មុនមកប្រទេសកូរ៉េខ្ញុំធ្លាប់ធ្វើការនៅហាងជញ្ជាកូរ៉េផ្ទាល់នៅឯខេត្តសៀមរាបកាលហ្នឹងក៏មានកាយដែលគាត់នាំភ្ញៀវមកចូលហាងកាយខ្មែរយើងហ្នឹងណាហើយគាត់ពូហ្នឹងក៏ធ្លាប់ធ្វើការនៅប្រទេសកូរ៉េហើយអ្នកខ្លះទៀតក៏គាត់ដឹងពីប្រទេសកូរ៉េច្រើនអីចឹងណាមានពូម្នាក់គាត់និយាយថាអើយអូនឯងទៅសប្បាយអអីធ្លាក់ឈ្មោះមកកូរ៉េអូនឯងមកធ្វើការឲ្យគេហ្នឹងហើយអូនឯងគិតមើលវាមិនដែលមានអ្នកណាគេយករោងចក្រទៅធ្វើនៅក្នុងក្រុងឯងភាគច្រើនគេធ្វើនៅតាមជាខេត្តជាតិអីអញ្ចឹងណាហើយធ្វើការក្តៅអីអញ្ចឹងដូចតែគ្នាទេអញ្ចឹងអូនឯងទៅធ្វើការឲ្យគេដដែលអញ្ចឹងអូនឯងមិនព្រមធ្វើការនៅខ្មែរនឹងតែម្ដងទៅហើយមានពូម្នាក់ទៀតហ្នឹងក៏គាត់និយាយថាពូហ្នឹងប្រហែលជាគាត់ធ្លាប់មកប្រទេសកូរ៉េគាត់គាត់ក៏បានដាស់តឿនយើងណាប៉ុន្តែមិនដឹងជាក្នុងផ្លូវល្អមិនដឹងជាក្នុងផ្លូវអាក្រក់ហើយគាត់និយាយថាអើយទៅកូរ៉េប្រយ័ត្នប្រយែងខ្លួនប្រាណផងគាត់និយាយអញ្ចឹងណាហើយបើសម្រាប់សាច់ញាតិខ្ញុំផ្ទាល់គឺគេនិយាយចេះបើសិនជាគេមានកូនស្រីឯងគេមិនឲ្យកូនដើរឆ្ងាយទេខ្លួនជាស្រីផងហើយដើរឆ្ងាយឆ្លងប្រទេសឆ្លងអីអញ្ចឹងវាមិនល្អខ្លួនជាស្រីដើរឆ្ងាយអីអញ្ចឹងណាអូយនិយាយថាមុនមកកូរ៉េនឹងអាពាក្យអញ្ចឹងគឺស្ដាប់អស់ហើយពិសេសគឺខាងសាច់ញាតិទៅម្ដងខ្លាំងហ្មង